ក្រុមហ៊ុនអ្នកឆ្លងជំងឺកូវីដ-19នៅទូទាំងពិភពលោកបានកើនឡើងដល់4លាន 149,000 ប្រាំបួនពាន់8រយ50នាក់និងជាសះស្បើយឡើងវិញចំនួន1លាន 439,000 ប្រាំរយ30នាក់យោងតាមទិន្នន័យពីគេហទំព័រអន្តរជាតិ World Meter បានបង្ហាញថាសរុបអាមេរិកនៅតែជាប្រទេសមានចំនួនអ្នកឆ្លងនិងស្លាប់ដោយសារជំងឺកូវីដ-19ច្រើនជាងគេសរុបអាមេរិកមានអ្នកឆ្លងជំងឺកូវីដ-19ចំនួន1លាន 349,000 ប្រាំពីរយកៅសិបប្រាំពីរនាក់ស្លាប់ចំនួន 85,685នាក់